នៅចំកណ្ដាលប្រជាជាតិកម្ពុជាឆ្នាំនេះហានឹងមានអ្វីដែលប្លែកកាន់តែធំហើយកាន់តែអស្ចារ្យដែលមិនធ្លាប់មានពីមុនមកនោះគឺខេត្តកំពង់ធំដើម្បីត្រៀមទទួលនឹងប្រពៃពិធីបុណ្យចូលឆ្នាំប្រពៃណីជាតិខ្មែររដ្ឋបាលខេត្តបានរៀបចំស្រស់ស្អាតមែនទែននៅកណ្ដាលទីរួមខេត្តតែម្ដងមិនត្រឹមតែរៀបចំតាមដងផ្លូវទេថែមទាំងមានកន្លែងលេងកម្សាន្តនិងកន្លែងថតរូបស្អាតៗជាច្រើនក្នុងនាមជាអ្នកខេត្តកំពង់ធំខ្ញុំនឹងនាំបងប្អូនទៅមើលទីតាំងនិងកន្លែងលេងកម្សាន្តទាំងអស់គ្នាបងប្អូនធ្វើដំណើរមិនថាពីខាងភ្នំពេញឬក៏ខាងសៀមរាបទេបងប្អូននឹងឃើញតាមដងផ្លូវមានរំលេចដោយដងទង់ជាតិនិងកណាត់ស្បៃពណ៌ភ្លឺចម្រុះតែម្ដងទីតាំងដំបូងគេគឺរង្វង់មូលអ្នកតាក្រហមកគឺជាកន្លែងបន់ស្រន់សុំសេចក្តីសុខហើយក៏ជាទីតាំងដែលប្រារព្ធពិធីក្រុងពាលីបើកកម្មវិធីសង្ក្រាន្តតដំណើររហូតដល់គោលស្ពានស្ទឹងសែនបត់ចុះតាមផ្លូវមាត់ស្ទឹងទៅទិសខាងលិចឃើញទីតាំងធំមួយដែលជាកន្លែងប្រគំតន្ត្រីពេលយប់និងមានការដាក់តាំងពីពណ៌សមិទ្ធផលផ្សេងជាច្រើនពីទីលានប្រគំតន្ត្រីបងប្អូននឹងឃើញដើមឈើធំមួយដែលហៅថាឈើទាលជួបស្នេហ៍ដោយសារតែដើមឈើទាលនេះមានអាយុកាលវែងមែនទែនរហូតដល់ទៅ100ឆ្នាំមកនៅក្រោមដើមឈើទាលគឺជាកន្លែងពិសេសមិនថាបងប្អូនទៅលេងពេលចូលឆ្នាំឬក៏ធ្វើដំណើរឆ្លងកាត់ខេត្តកំពង់ធំទេកុំភ្លេចនៅក្រោមដើមឈើទាលដោយសារជាទីកន្លែងដែលយើងចាក់សោបេះដូងជាមួយនឹងមនុស្សជាទីស្រឡាញ់ឲ្យក្តីស្រឡាញ់របស់យើងមានអាយុកាលរាប់រយឆ្នាំហើយចំណែកអ្នកដែលអត់គូក៏អាចចាក់សោបានដែរប្រាថ្នាឲ្យមានសេចក្តីសុខអាយុយឺនយូរដោយដើមឈើអញ្ចឹងបន្តដំណើរពីដើមឈើទាលទៅមុខទៀតខាងឆ្វេងដៃបងប្អូននឹងឃើញអគារចំណាស់មួយអគារនេះកសាងតាំងពីឆ្នាំ1912ហើយនៅទីនោះមានការសម្ដែងសិល្បៈបុរាណដូចជាយីកេល្ខោនហើយនិងសិល្បៈចម្រុះជាច្រើនអមផ្លូវគ្នាជាមួយអគារចំណាស់ក៏មានទីតាំងសម្រាប់ថតរូបអនុស្សាវរីយ៍តំណាងស្រុកនីមួយៗរបស់ខេត្តកំពង់ធំទីតាំងទាំងអស់រៀបចំស្រស់ស្អាតមែនទែនដែលដាក់តាំងដោយសមិទ្ធផលផ្សេងរបស់ស្រុករៀងខ្លួននិយាយដោយស្មោះត្រង់ទៅខ្ញុំពិតជាសារខេត្តកំពង់ធំឆ្នាំនេះមែនទែនការរៀបចំទៅមានការចូលរួមដោយអស់ពីចិត្តមកទាំងលោកគ្រូអ្នកគ្រូសិស្សានុសិស្សនិងមន្ត្រីគ្រប់ជាន់ថ្នាក់រួមទាំងប្រជាពលរដ្ឋនៅក្នុងតំបន់ដែរបើសិនជាអត់មានពួកគាត់ផ្ទាំងទស្សនីយភាពទាំងនេះក៏ប្រហែលជាអត់មាននៅក្នុងខេត្តកំពង់ធំទេក្រៅពីការថតរូបតាមទីតាំងនីមួយនៅតាមដងផ្លូវក៏មានការលេងល្បែងប្រជាប្រិយដូចជាបោះអង្គុញចោលឈូងលាក់កសែងចាប់កូនខ្លាញ់ជាដើមបន្ថែមពីលើហ្នឹងនៅពេលថ្ងៃមានការរួមលេងកម្សាន្តជាមួយពពុះសាប៊ូនិងទឹកត្រជាក់ធានាថាត្រជាក់ដល់បេះដូងហ្មងពេលយើងដើរលេងហត់ឃ្លានក៏អត់បាក់តាណាឆ្ងាយដែរដោយសារនៅកន្លែងហ្នឹងមានស្តង់លក់ម្ហូបអាហារផ្អែមនិងភេសជ្ជៈជាច្រើនមុខក្រៅពីស្តង់លក់នៅតាមដងផ្លូវនៅពេលយប់ក៏មានផ្សាររាត្រីលក់ម្ហូបអាហារជាច្រើនយើងអាចអង្គុយលេងស្ដាប់តន្ត្រីនិងលំហែអារម្មណ៍នៅទីនោះបានអមទៅពេលយប់ក៏មានការបដែតប្រទៀតនៅតាមមាត់ស្ទឹងសែនដើម្បីសុំសេចក្តីសុខសេចក្តីចម្រើនហើយនៅផ្លូវត្រង់ទៅមុខជាមួយគ្នានេះដែរក៏មានទីតាំងសម្រាប់ស្រង់ព្រះដើម្បីបញ្ចប់កម្មវិធីបុណ្យចូលឆ្នាំប្រពៃណីជាតិខ្មែរយើងនៅក្នុងដំណើរដើរលេងកម្សាន្តមានការឈរជើងការពារយ៉ាងតឹងរឹងពីបងដែលជាប៉ូលីសនិងកងរាជអាវុធហត្ថអញ្ចឹងចូលឆ្នាំនេះកុំភ្លេចមកលេងសង្ក្រាន្តខេត្តកំពង់ធំទាំងអស់គ្នាអរគុណច្រើនបាយបាយជួបគ្នានៅថ្ងៃចូលឆ្នាំ